Go ទៅមើលនេះអត់នេះឥឡូវយើងជិះតាមផ្លូវនេះមកចេញពីភូមិខាងនេះមកនេះក្រោយភូមិក្រោយភូមិមានផ្លូវទៅខាងនោះទៅស្រែទៅខាងនេះមើលគេដាក់ចរិតណែចិត្តផ្លូវនេះតោះទៅមើលកន្លែងគេដាក់ចរិតចម្លើងគេមើលដាក់ចរិតបានខែនេះដបូចរិតមែនតើឃើញគេលក់1គីឡូឡើង6000មួយអីមើលនេះអូនេះងាប់អស់លីង យកអស់តោះចុះទៅមើលខាងនោះមើលទូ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 ទៅទៅហើយទៅហើយទៅហើយទៅអូទឹកកដោហ្នឹងមើលគេដាក់ចរិតទឹកកដោចំគេជួស្រែលន់ដីនេះឡើងគេដាក់ចរិតយប់ចេះគេដកខ្សែភ្លើងបងប្អូនឥឡូវពិបាករកចរិតអីទេងាយស្រួលនេះគាត់ដាក់ខ្សែភ្លើងតមកចរិតមកចូលទឹកឯងឯងនោះវាលេងពូលដល់ខែគេភ្ជួរបងប្អូននេះគេភ្ជួរស្រែដុំនេះល្អល្អណានេះអូនេះគេព្រោះរួចហ្នឹង តតស្រែប្រាំងនេះបងប្អូនតតស្រែប្រាំងតាមនេះវាគោកដែរនោះគេភ្ជួរមកនេះនៅភ្ជួរទៀតម៉ោងមិន10ពី10អីមើលគេភ្ជួរគេត្រាក់បាត់ អ្នកភ្ជួរត្រាក់បាត់ទៅត្រាក់អស់លីងនោះហើយមើលគេភ្ជួរអីគេត្រាក់បាត់ថាថតគេភ្ជួរឥឡូវគេត្រាក់បាត់នេះគេភ្ជួរទេគេឡាទៅវិញថតថតវីដេអូគេដាក់ចរិតអត់ដូរទឹកទេស្អុយអស់អញ្ចឹងបានចរិតលះស្អុយដូរទឹកទៅស្រែប្រាំងរួចបាត់ដាក់ចរិតបានច្រើនទេដំបូងដាក់នេះគេដាក់នេះគេដាក់ទឹកឲ្យលេខ្លាញ់កុំឲ្យចរិតវាឡើងរួចថាចរិតនេះកដោបកតេះឡង់អីមកចូលទាំងអស់ច្រើនណាស់ឥឡូវគេសម្បូរដាក់វាលវាចឹងអីនេះវាលវាចឹងអីរីទៅខ្សែភ្លើងមកដាក់អំពូលមួយមកយប់មកយប់គេថាចើឌុះទោះភ្លឺរាងភេថតកន្លែងគេដាក់ចរិតលេងអូក្តៅមកនេះក្តៅទូរស័ព្ទថតតែបន្តិចចុះតកូនវាទៅតកូនដៅហ่าមកនេះក្តៅវាស្រែក្រហមភ្លឺហើយនេះចាំមើលតែមួយខែពីរខែទៀតចាំមើលមកមើលម្ដងទៀតខៀវល្ងឹតអានេះយើងថតខែនេះអឺពងភ្ជួរដីក្រហមផ្អឹសអត់មានទឹកទេចាំមើលតែមួយខែទៀតចាំមើលតែមកវាស្រែខៀវល្ងឹតហ្នឹងហើយស្រែប្រាំងងាយស្រួលទេលឿនទេស្រែប្រាំងអូដៅខ្សត់ថតតែជុំវិញតាមផ្លូវក្បាត់ភូមិនេះខ្វះអីវីដេអូមកកណោតិចតិចយកទៅផុសទៅនោះនេះកន្លែងគេដាក់ចរិតគេភ្ជួរមកទៀតគេភ្ជួរមួយទៀតមើលគេភ្ជួរទៀតមកឈប់ភ្ជួរអីឡើងហ្នឹងស្មើនេះមកបណ្ដប់អីមើលសិនមើលគឺគេយន្តគេភ្ជួរទៀតហ៎អូគេភ្ជួរក្នុងទៅនោះអូគេធ្វើត្រែហើយក៏ហូបភ្លឺដៃកតុយភ្នែកមិនទៅនោះកើតកើតជុំអ្នកភ្ជួរភ្ជួរគយន្តមិនបាក់ក្តៅដោយកាលពីសម័យនៅក្មេងៗសម័យនៅក្មេងៗឥឡូវគេឈប់ភ្ជួរដោយក្របីដោយគោអស់ហើយវាយឺតហើយមិនតែឈប់ឲ្យអ្នកខ្លះអត់គយន្តអីនៅតែភ្ជួរប្រើក្របីប្រើគោដដែលប៉ុន្តែវាយឺតវាយូរពេកដល់ពេលយើងប្រើក្របីស្មាននេះអីលេងភ្ជួរហត់ក្របីមិនថាហត់ទេយើងក៏ហត់ដែរតាហាក្តៅមកនេះអីឈប់ទេតែបើភ្ជួរគយន្តវិញបងប្អូនម៉ោងមិន10 2 10មិនទាន់ឈប់ទេបើស្រែខ្លួនឯងខំលើសស្រែគេទៀតបើជួលគេយើងមានម៉ោងអីតារៈអញ្ចឹងបើថាស្រែខ្លួនឯងអូខំនោះខំងាយឈប់ទេរបស់ខ្លួនឯងអីនោះបើថាយើងទៅទីឈ្នួលគេមានម៉ោងវេលាម៉ោង11អីតារៈម៉ោង1អញ្ចោះអីចឹងដល់ពេលយើងធ្វើស្រែខ្លួនឯងមែនទេខំឲ្យរួចម៉ោង3ឈប់ម៉ោង3បាច់ចាំម៉ោង5ឯងអញ្ចឹងខុសគ្នាអញ្ចឹងចឹងចេញដំណើរបងប្អូនទៅវិញ វីដេអូមានតែប៉ុណ្្នឹងឯងត្រូវផុតផ្លូវមួយ5នាទីក៏បានទីក៏បាន។